និយាយទៅមើលលំបាកត្រង់ណាគ្រប់គ្រងជាតិបានចាត់វិធីល្អកណ្ដាលឲ្យនឹងអង្គអូវិធីល្អគឺអ្វីគឺច្បាប់ធម្មជាតិធ្វើដល់មិនចាំបាច់បង្ខំវិធីកណ្ដាលរៀបចំកម្មវិធីអ្វីដែលគួរធ្វើត្រូវធ្វើពិតជាប្លែកអញ្ចឹងវិធីអន់វិញរំខានដល់មនុស្សទាំងឡាយធ្វើឲ្យប្រជារាស្ត្រស្មុគស្មាញច្បាប់ធម្មជាតិធ្វើដោយមិនបង្ខំគឺជាច្បាប់បុរាណចាស់ព្រះអង្គមានព្រះបញ្ញាញាណកិច្ចការរបស់ប្រជារាស្ត្រមានខ្លះរាជការគ្រប់គ្រងបានហើយខ្លះទៀតមិនអាចគ្រប់គ្រងបានអ្នកគ្រប់គ្រងបានមិននាំភាពជ្រុលច្បល់អ្នកគ្រប់គ្រងមិនបាននាំមកនូវភាពជ្រុលច្បល់អ្នកកាន់អំណាចគឺយោងទៅតាមច្បាប់ធម្មជាតិខ្លះដែលហៅថាច្បាប់ធម្មជាតិគឺយោងទៅតាមស្ថានភាពក្នុងលោកនេះហៅថាច្បាប់ធម្មជាតិយោងទៅតាមរាជការទាំងមូលហៅថាការចាត់ស្ដែងរឿងដែលថាមិនធ្វើមិនមែនថាមិនធ្វើទេគឺយោងទៅតាមស្ថានភាពចាត់ស្ដែងរបស់រាជការនិងប្រជារាស្ត្រធ្វើតបថាមិនធ្វើប៉ុន្តែយើងធ្វើអ្វីដែលគួរធ្វើទៅនោះបានសេចក្តីថាមិនចង់ក៏ត្រូវតែធ្វើដែរល្អណាស់តែដូចជាស៊ីជ្រៅបន្តិចប្រកបណាស់ប៉ុន្តែសំខាន់គឺពេលដែលប្រើប្រាស់ច្បាប់មានការឯកភាពគ្នាឬយ៉ាងណាលោកលើកជាឧទាហរណ៍ទៅមើលក្រុមទូឧទាហរណ៍ដូចជាច្បាប់ចំនួនរាជការគ្រប់គ្រងការរស់ស៊ីរបស់ឈ្មួញវាខុសពីច្បាប់ធម្មជាតិនៃការរស់ស៊ីទៅហើយការប្រជែងជាមួយនឹងប្រជារាស្ត្រធ្វើឲ្យមានបញ្ហាច្រើនអញ្ចឹងពេលនោះរាជការត្រូវបន្ថែមមន្ត្រីគ្រប់គ្រងការរស់ស៊ីដល់ពេលនោះអ្នកស៊ីប្រាក់ខែរបស់រាជការកាន់តែច្រើនអញ្ចឹងធ្វើយ៉ាងម៉េចអាចកាត់បន្ថយការចំណាយរបស់រាជការបានទៅជីវិតមនុស្សទាំងឡាយគឺមានតម្លៃមិនគួរប្រថុយស្លាប់ដោយគ្មានន័យទេនៅក្នុងលោកនេះពួកឯងចង់យកអ្វីពួកឯងយកតាមចិត្តប៉ុន្តែទឹកចិត្តយើងពួកឯងមិនអាចយកបានទេចង់ធ្វើអីក៏ធ្វើទៅបើសិនជាប្រៀបធៀបជាមួយនឹងមន្ត្រីដែលប្រឡំមិនជាប់ក្បត់នឹងមិត្តភ័ក្តិតោងអ្នកមានបុណ្យស័ក្តិចិត្តប្រែប្រួលមិនទៀងទាត់មិនចេះគ្រប់ពាក្យសន្យាដូចឯនេះស៊ូស៊ីយ៉ាគ្រាន់បាជាងឯងស៊ូស៊ីផ្លូវឡើងលើភ្នំស្រួលឡើងឬមួយផ្លូវចុះលើភ្នំស្រួលដើរឡើងលើភ្នំពិបាកចុះពីលើភ្នំស្រួលនេះគឺជាការយល់ឃើញរបស់ចាស់ចាស់ប៉ុន្តែខ្ញុំយល់ថាឡើងភ្នំប្រឹងកម្លាំងចុះពីលើភ្នំប្រឹងស្មារតីឲ្យតែអាចឡើងបានចុះបានមិនមែនជារឿងពិបាកទេរឿងដែលពិបាកគឺឡើងមិនបានចុះមិនបានហើយអគីក៏និយាយដែរថាពេលចាស់ទៅដើរទៅដាក់ក៏លំបាកមនុស្សយើងកើតមកជួបនៅបញ្ហាធំមួយនោះគឺរៀនដែរនៅពេលដែលចាស់ដើរមិនរួចក៏ជួបបញ្ហាធំមួយដែរឆាជីវិតរបស់មនុស្សយើងគិតខុសហើយអ្នកដែលរសាប្រាក់យល់សពថាមានគេតាមសម្លាប់អ្នករៀនសូត្រយល់សពថាខ្លួនឯងប្រញាប់ទៅប្រឡងអ្នកចូលចិត្តសប្បាយគិតតែពីរឿងស្រីស្រាលអ្នកស្រែចម្ការយល់សពថាខ្លួននៅក្នុងស្រែបើឈ្មោះយល់សពថាខ្លួនឯងមានប្រាក់ចិញ្ចូវមិនបានជាលោកម្ចាស់ថាគ្មានផ្លូវដើរទៅវិញតែអ្នកដែលមិនយល់សពអត់ឃើញអីទេអ្នកដែលមិនយល់សពហៅថាដេកលង់លក់ហើយក៏ហៅថាស្លាប់អ្នកដែលដេកស្លាប់មានរឿងអីត្រូវយល់សពកណាសូមអរគុណលោកម្ចាស់ស៊ូបាយបួននិងបាយមន្ត្រីមានអីខុសគ្នាថាដូចក៏បានមិនដូចក៏បានសូមលោកបញ្ជាក់ទៅមើលដូចគ្នាគឺមិនថាជាបាយបួនឬក៏ជាបាយមន្ត្រីគឺថ្វាយបង្គំព្រះតែមួយចាខុសគ្នានោះរឿងខុសគ្នាគឺបាយបួហូបឆ្អែតបាយមន្ត្រីធ្វើឲ្យមនុស្សឃ្លានសុំគិតទៅមើលបាយបួសកាន់តែហូបកាន់តែស្រួលខ្លួនអារម្មណ៍មនុស្សកាន់តែពេញលេញប្រកបជាឆ្អែតតែបាយមន្ត្រីវិញមានខ្លះកាន់តែហូបកាន់តែបាត់បង់សម្បញ្ញៈបើគ្មានសម្បញ្ញៈចិត្តលោភលន់គឺគ្មានព្រំដែនមនុស្សដែលមានចិត្តលោភលន់ហើយកាន់តែហូបកាន់តែឃ្លានឲ្យតែយើងតស៊ូគង់ទៅរស់ទេរស់ដល់ពឹងលើកម្លាំងខ្លួនឯងរឿងអីត្រូវខ្លាចគេមើលងាយមានរឿងអីដែលគួរឲ្យពិបាកចិត្តទៀតហៃយ៉ាកំពូលអ្នកប្រាជ្ញទី1មហាសង្ឃពេលនេះបានចូលក្នុងទីចាត់ការរបស់រាជការជាផ្លូវការស៊ូស៊ឺហេតុអីក៏លោកម្ចាស់មិនកែប្រែចិត្តបន្តិចទេធ្វើ
ធ្វើជាមនុស្សតែមានគោលជំហរធ្វើជាមន្ត្រីត្រូវប្រកាសសច្ចធម៌សារជារបស់យើងខ្ញុំចង់សួរអង្គលោកគឺមិនងាយកែទេអ្វីទៅហៅថាប្រែប្រួលចិត្តហើយអ្វីទៅហៅថារមូលគុណអស់លោកដីដែលពួកយើងឈរនេះគឺទីចាត់ការរាជការមហាសង្ឃមិនមែនជាហាងបាយហាងតែនៅតាមផ្លូវទេពួកលោកសត្វតាជាមន្ត្រីសំខាន់នៅក្នុងរាជការមិនមែនជាបងប្អូនធម៌ស្គាល់គ្នារាប់អាននៅតាមផ្លូវទេអ្វីទៅហៅថាគោលជំហរគោលជំហរជាការសម្ដែងទឹកចិត្តរបស់ខ្លួនដល់គ្នាការប្រែប្រួលអ្វីដែលជាចម្បងប្រជារាស្ត្រជាចម្បងជាតិជាមូលដ្ឋានព្រះរាជាជាអ្នកគ្រប់គ្រងបង្កើតច្បាប់ដើម្បីមនុស្សបញ្ចេញទ្រឹស្ដីដើម្បីអនុវត្តលុបច្បាប់ខ្លះដើម្បីមនុស្សលុបសម្ដីខ្លះក៏ដើម្បីមនុស្សបើសិនជាមនុស្សល្ងង់បំផុតដែលមិនយល់ពីអត្តន័យនេះតើទៅបំរើរាជការទៅទីអញ្ចឹងតើលោកមានដឹងថាមេកំពស់ណាត់ដីកម្រាស់ណាទេព្រះអាទិត្យព្រះច័ន្ទនិងតារាជាកំពស់នៃផែនដីដូច្នេះពេលកណ្ដាលយប់ពេលកណ្ដាលថ្ងៃគឺជាកម្រាស់ខ្ញុំសូមលោកទៀតសូមទោសលោកសូសូមអភ័យទោសអ្នកនាំសាររបស់ខ្ញុំបើសូមមានប្រជារាស្ត្ររាប់ពាន់ម៉ឺនលានមានមនុស្សដែលមានទេពកោសល់ដូចជាលោកចឹងស៊ូតុកប៉ក៏គ្មានអីគួរឲ្យឆ្កល់ដែរលោកម្ចាស់យាកលីយល់ខុសហើយប្រជារាស្ត្រមហាសង្ឃដូចជាស៊ូតុកប៉ខ្ញុំនេះមានរាប់ម៉ឺនរាប់សែនអ្នកពិតជាចឹងមែនប្រជារាស្ត្រមហាសង្ឃមិនចេះនិយាយកុហកបើលោកមិនជឿទេលោកធ្វើការសាកសួរទៅគេថាបើសុំមិនថាប្រុសស្រីក្មេងចាស់ពូកែឆ្លងឆ្លើយកម្ដាប់តើមែនទេគឺពិតជាចឹងមែនប្រសើរណាស់ឥឡូវនេះខ្ញុំចេញមកឃ្លាហើយអ្នកណាម្នាក់ជាអ្នកឆ្លើយឃ្លាទី2តែឃ្លានោះគឺ1 2 3 4 5 1 2 3 4 5ក្រាបទូ1គឺត្រង់2គឺជឿ3សំស្រោម4ដឹង5គឺចំណងទី1គឺបើយើងត្រង់គឺយើងជាអ្នកឈ្នះបើគេមិនត្រង់គេជាអ្នកបរាជ័យហើយចាស់ទី2ទី2គឺជឿជាក់ជឿជាក់លើប្រជារាស្ត្រជឿជាក់លើមេតបនិងកងទ័ពតាសំខាន់ទេមិនជឿចាក់លឺមេតបកងតបនឹងខ្សោយមិនជឿចាក់លឺមេតបកងតបនឹងបាក់ទឹកចិត្តហើយចុះទី3នោះទី3គឺយងទៅតាមសភាពការពេលវេលាភូមិសាស្ត្រហើយនឹងមនុស្សត្រង់ទៅណាទី4គឺដឹងបានន័យថាដឹងមេឃដឹងដីដឹងគេដឹងខ្លួនឯងដឹងគេដឹងខ្លួនឯងយើងយល់ប៉ុន្តែដឹងមេឃដឹងដីនោះតាមានន័យថាម៉េចទៅដឹងមេឃបានន័យថាដឹងពីធាតុអាកាសនៃធម្មជាតិគឺយ៉ាងណាដឹងដីបានន័យថាយល់ពីភូមិសាស្ត្រដឹងពីរបៀបរបបនៅក្នុងតំបន់ហើយចុះទី5ទី5ប្រើកងតបចម្លែកវិធីចម្លែកមនុស្សចម្លែកក្បួនចម្លែកសភាពការចម្លែកតើចម្លែកយ៉ាងណាខ្លះទៅបានន័យថាធ្វើសឹកគឺប្រើល្បិចអានន្តតាំងចិត្តឲ្យមានសេចក្តីក្លាហានសម្រេចកិច្ចការតាមស្ថានភាពនិងតាមលទ្ធភាពរស់នៅមិនទៀមទាជីវិតអមតៈស្លាប់ទៅមិនទៀមទាចងចាំនៅលើមេឃពោពេញដោយដួងតារាលើមហាសាគរដ៏ធំធេងពេលរស់សូមឲ្យជាមនុស្សយល់ដឹងពេលស្លាប់សូមឲ្យស្លាប់ដោយមានន័យ